ไอ้ยา 5,000 ดำลังบ่ซั่นเอาให้ខ្ញុំគ្រប់ទឹកចង់បានមិនក៏មិនយកទៅលោកគ្រូរាល់ឆ្នាំបោះពុំតែ 4,000 ដំឡឹងទេហើយឆ្នាំនេះមិនក៏បោះពុំដល់ 5,000 ដំឡឹងព្រោះឆ្នាំនេះរបស់គ្រប់មុខវាឡើងថ្លៃហេតុនេះជាងត្រូវបោះពុំឲ្យគ្រប់ចំនួនអីហាលោកគ្រូចេះយល់ការចាយ